អឺ ផ្លែបរោខ្ចីក្លុកមួយអំបិលទេនិយាយពីថាជាតិដល់បើជាតិមកពួកគ្នាខែនេះគេថាបរោពេញផ្លែផ្លែគ្រប់ដើមមកពួកគ្នាម្ដងម្ដងនិយាយពីថាផ្លែបាក់ដើមចោលនៅពួកគ្នាគ្រាន់តែខ្ញុំខ្ជិលឡើងទៅលើអញ្ចឹងណាយើងបេះទៅខាងក្រោមនេះក៏បានដែរចម្ពូគេដាក់ម៉ូតូបញ្ឈរឡើងអញ្ចឹងគេឡើងឈរលើម៉ូតូហ្នឹងថាតែដួលម៉ូតូដួលបាក់ថ្មិញដែរឡើយមានការខ្វាកជាខ្លាំងបេះយកបេះយកបេះយកហ្មងដោយសារពួកនេះរឿងស៊ីបរោស៊ីមជូនេះគេថាទុកចិត្តលើពួកវាទៅបងគ្នាអើយប្រហែលក៏វាស៊ីអស់ដែរប៉ិនស៊ីណាស់ចូលចិត្តណាស់ក្រុមរបស់ខ្ញុំហ្នឹងឲ្យថារឿងមជូររឿងអីនេះមួយថាតែចម្ពូឥឡូវឡើងខ្លួនឯងដែរមើលដោយសារតែវានៅរាងខ្ពស់ជាងដៃបន្តិចចឹងតើយើងឡើងលើម៉ូតូចឹងកាច់បានហើយវាថាក្រងក្រងយកតែមានទៀនហ្មងហើយសារ៉ាប់រនេះគេថាវាមានជូរមានផ្អែមចឹងអាខ្លះវាមិនសូវជាជូរខ្លាំងអាខ្លះវាជូរលិចនោមចឹងទៅបងប្អូនណាជួយចិត្តញ៉ាំប្រសាចេញមុខមកមួយមើលហ្នឹងហើយខាងនេះគេថាផ្លែពេញដើមហើយនៅខាងម៉ែបងគ្នាផ្លែនៅនិយាយទៅខាងនេះគេថាបានហូបលឿនមុនគេរហូតមិនថាផ្លែឈើអីទេឲ្យទៅថាមានដោះពពគេថាដឹងតែផ្លែបានស៊ីមុនគេបណ្ដោយនេះច្រឡំតែយកកាប់យកកេះអីមែនតែបងគ្នាថាផ្លែធម្មជាតិពិតពិតនេះមកបេះតែមកបេមកបេយកទៅហ្មងឲ្យឲ្យពួកនោះស៊ីថាឃើញវាប៉ិនស៊ីណាស់ពេកចម្ពូនេះខ្វាកចំណាប់ទៀតថាបងបានហើយបានហើយប៉ុណ្ណោះបានហើយថាបន្តិចទៀតបងតិចទៀតហ្នឹងហើយនៅបេះថែមបេះថែមរហូតនេះបានឡើងមកកច្រែងបឹបហើយនៅថាបេះថែមទៅអីទៀតហ្នឹងហើយថាអើបេះថែមចាញ់ជួយបេះថែមតទៀតចប់ដាក់ឲ្យពេញហ្មងទៅដាក់មកកច្រែងបឹបហ្មងទៅបងស៊ីអស់ហ្មងឥឡូវនេះប្រក៏ថាបេះបានណាបងគ្នាយើងចាប់ផ្ដើមធ្វើដំណើរទៅផ្ទះអញ្ចឹងណាដើម្បីយកវាទៅក្លុកតែមុននឹងក្លុកយើងធ្វើការបកសបកវាម្ដងមួយដើម្បីចិត្តយកសាច់និងគ្រាប់របស់វាខាងក្នុងពួកគ្នាយើងក្លុកទៅឆ្ងាញ់ម្ដងគឺបានច្រើនបណ្ដោយបើយើងហូបម្ដងមួយម្ដងមួយវាបានតិចចឹងណាតែបើយើងយកទៅកាត់សបកវាហើយក្លុកចេះគេថាដើម្បីជាពួកគ្នាអើយហើយគាត់ថាបញ្ចូលសលេងបដើអីបដើគាត់ថាស្រក់ទឹកមាត់ផងអីផងនេះឯងដោយសារតែឃើញវាតំណងខ្លាំងណាស់ពេកឡើងក្រហមឆ្អឹះតែម្ដងឃើញសាច់ព្រោះហើយនេះវាអត់ទាន់ពេញសាច់ល្អទេវារាងនៅស្ទើសាច់អញ្ចឹងណាពួកគ្នាតែបើពេញសាច់ល្អបានឆ្ងាញ់ពេញឆ្ងាញ់បណ្ដោយហ្នឹងដាក់ទៅជីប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 ហើយបើរឿងសីហានេះមួយលេខ1ពួកគ្នាសម្រាប់គាត់ហ្នឹងអារឿងស៊ីមីជូស៊ីអីមាត់របស់គាត់ស៊ីតំណងខ្លាំងមែនតើហ្មងណាបងប្អូននេះអើយនិយាយថាពេលខ្លះខ្ញុំឲ្យទៅថតហូបអីធហូបអីចឹងខ្ញុំភាគច្រើនខ្ញុំឲ្យគាត់ហូបដោយសារតែគាត់ហូបគឺតំណងខ្លាំងមែនតើឥឡូវយើងចាប់ផ្ដើមកឡុកហើយយើងបកបានហើយបងប្អូនគ្នានេះគឺបរោះរបស់យើងឯងយើងចាក់ចូលក្នុងត្បាល់របស់យើងទៅយើងកឡុកមួយអំបិលម្ទេសថ្ងៃនេះមានអំបិលរបស់យើងមួយចានយើងចាក់ចូលទៅទៅអឺគ្រាន់តែឃើញប៉ុណ្នេះនឹងឃើញសម័យដល់ពេលហូបបងប្អូនគ្នាហើយក៏សម័យដល់ពេលចេញមកវិញដែរហ្នឹងហើយថាវា ខ្លាំងប៉ុណ្ណាអញ្ចឹងណា អងនៅប៉ុណ្ណឹងនេះមើលតែប៉ុណ្ណឹងដឹងនេះអូចាក់មកក៏ចេញទឹកជ្រោចជ្រោចមកបងប្អូនអរគ្នាជ្រាវទឹកមាត់បាត់ហើយដល់ឃើញវីដេអូចេះហ្នឹងឥឡូវមើលសេះហាញញ៉ាំទាំងអស់គ្នាតំណងខ្លាំងប៉ុណ្ណា ផ្លែពង្រក្លុកអំបិលទេញ៉ាដាក់ហូបញ៉ៃទឹកផុកឯងអឺ ក្រាប់អំពី ក្របកំលេបអឺអឺអឺ